ជំរាបសួរថ្ងៃនេះយើងខ្ញុំសូមបង្ហាញជូនពីនាឡិកាដែលជាប្រភេទនាឡិកា Max Seven Friday ជានាឡិកាដែលទៅតែនៅក្នុងថ្មីនាឡិកាប្រភេទនេះផងដែរពិតជាមានរូបរាងស្រស់ស្អាតហើយការច្នៃម៉ូដរបស់នាឡិកានៅខាងក្នុងគឺមានលក្ខណៈពណ៌ Gold ហើយនាឡិកាប្រភេទនេះគឺមានខ្សែពណ៌សូកូឡាប្រសិនបើគុកម៉ែបងអូនចង់បាននាឡិកាដ៏ស្រស់ស្អាតនិងទាន់សម័យសូមទំនាក់ទំនងជាមួយនឹងយើងខ្ញុំជាក្រុមការងារតាមរយៈលេខទូរស័ព្ទយើងខ្ញុំជាក្រុមការងារសូម